ចង់បានរឿងល្អសម្រាប់ជីវិតត្រូវអប់រំចិត្តមានរឿងរ៉ាវនៃជីវិតឲ្យយើងសិក្សាយល់ដឹងដូចកាលមុនយើងកាត់ទុកខ្លាំងណាស់យំសោកបោកខ្លួនតែឥឡូវនេះយើងអាចសើចបានញញឹមបានគ្រាន់តែនៅនឹកឃើញម្ដងម្ដងទោះជានឹកឃើញហើយក៏ធូរស្រាលដែរមិនតានតឹងធ្ងន់ធ្ងរដូចមុនឡើយនឹងមានរឿងរ៉ាវកាត់ទុកផ្សេងផ្សេងទៀតច្រើនសន្ធឹកសន្ធាប់ណាស់ដែលក្រោយមកបានក្លាយទៅជារឿងល្អសម្រាប់ជីវិតសម្រាប់ជីវិតទៅវិញដូចជានាងឥសិទាសីនាងបដាចារាកិសាកោតមីកុណ្ឌលកេសីអភ័យរាជកុមារនិងសន្តតិមហាមាត្រជាដើមរវល់រឿងរ៉ាវខាងក្រៅភ្លេចទំនេរខាងក្នុងព្រោះចិត្តជាប់ជំពាក់រវល់ខ្វល់តែជាមួយនឹងរបស់ខាងក្រៅបានជាភ្លេចថាអ្វីអ្វីរួមទាំងជីវិតផងសុទ្ធតែមានសេចក្តីវិនាសជាម្ចាស់ទាំងដែលមិនបានដឹងនៅភាពទំនេរខាងក្នុងនិងមិនបានយល់អំពីភាពជាអិសរៈរបស់ចិត្តនៅត្រង់ការមិនកាន់យករបស់ក្នុងលោកនេះរវល់តែប្រកាន់ស្រឡាញ់រូបកាយយករូបកាយជាទីតាំងនៃការបានលាភបានយោតាក់តែងទៅដោយគ្រឿងក្រអូបគ្រឿងអាភិរណៈផ្សេងផ្សេងបានជាភ្លេចថាកាយនេះជាសម្បុកនៃរោគមិនស្អាតមានក្លិនស្អុយជាទីធ្លាក់ចុះនៃជរានិងមរណៈសមរភូមិខ្លាខ្លាំងដេញខ្មាំងក្នុងខ្លួនសទ្ធាដៃកាន់ដាវដេញខ្មាំងជ័យភូមិសីលំទីតាំងកងទ័ពវិរិយៈជាជើងប្រឹងឡើងសន្ធប់សមាធិជាទ្របជាតបកម្លាំងបញ្ញាជាដាវកាន់ដោយសទ្ធាគុណធម៌រួមគ្នាប្រហារពួកខ្មាំងឈ្នះខ្លួនឯងម្នាក់អស់អ្នកតតាំងសមរភូមិខ្លាខ្លាំងដេញខ្មាំងក្នុងខ្លួនកុំបីយ៉ាងពេលខឹងមโนមនិញកុំចេញសេចក្តីពេលត្រេកអរក្រៃកុំបីសន្យាកុំសម្រេចចិត្តនៅពេលសោកាបីយ៉ាងនេះណាចាចាំកុំភ្លេច។